lục phu tha quạt tha ca bị dụng mấy nước cứ quạt ban bạn ở trường lùng một rồi chứ cứ trường lùng một thầy ba em cứ đam trường lùng á cứ phơ ẩm phi ở đam lời nè để mình tập lệch đi con ត្រូវសាប់ក្រុមហ៊ុនគាត់មានបំណងចង់ចេញចង់ទៅផ្ទះទៅអីហើយគឺថាមានបិទលើមានលឹកទឹកអីចឹងអានគាត់ប្រវាយទីដៃហើយនោះចាអរគុណប៉ាបន្តមួយតាមពីចាប់តាមគឺទទួលបានពីបងស្រីអ៊ុនចន្ទថាគាត់ប្រកាសគាត់ប្តីរបស់គាត់នៅខ្លួនឆាយអាយុ40ឆ្នាំកំពស់ប្រមាណ60សិតដើម្បីសម្បល់ស្អល់ហើយពេលចេញទៅនោះគាត់ដឹងថាពាក់អាយអី